ហាខ្ញុំបរាជ័យរហូតបើមិនត្រូវគេបោកក៏ត្រូវគេបូបងតាំងពីចេះមានស្មៃជួបតែមនុស្សមិនត្រង់ពេលខ្លលែងចង់សាងស្នេហាថ្មីអ្នកណាក៏ដូចអ្នកណាគ្មានអ្នកខុសគ្នាទេតបពេលបែកតែងតែថាខ្លួននៅព្រាំក្តីតែមិនអាចបន់អំវខ្ញុំរកថ្មីថយថាលោកនេះខ្វះអីស្រីល្អជាងគេអរអារំហើយចាំបាច់អីនិយាយយកក៏អរគិតថាឬហើយខ្ញុំអរខូចចិត្តតែមួយភ្លែអនាគតនោះសលដែលគេថាមានចាំអានេមកជួបតែមួយផ្លែជ្រាបតាដដែលថ្ងៃនេះគឺជាថ្ងៃឯកាពីបាត់ទងខ្លាំងណាស់ណាស់ថ្ងៃនេះគឺជាថ្ងៃឯកាខ្ញុំត្រូវបាត់បងស្នេហ៍តើខ្ញុំត្រូវឯកាពេញមួយជីវិតនេះមែនទេទេបានជាគ្មានអ្នកចង់ក្បែរស្នេហ៍នោះដូចខ្ញុំខ្លួននៅព្រាំក្តីតែមិនអាចបង្អង់បងខ្ញុំរកថ្មីថយថាលោកនេះខ្វះអីស្រីល្អជាងគេតែតើថាខ្លួននៅព្រាំក្តីតែមិនអាចបន់អង្វរខ្ញុំរកថ្មីថយថាលោកនេះខ្វះអីស្រីល្អជាងគេ